ក្មួយត្រូវគិតឲ្យយល់អំពីវេទនាពលត្រូវនឹងវេទនាយល់វេទនាអារម្មណ៍យល់វេទនាអារម្មណ៍យល់អត់មានអត់មានពលត្រូវនឹងទ្វាបន្តិចណាសោះអាវេទនាពលត្រូវនេះណាវានៅជាប់នឹងទ្វានេះវានៅជាប់នឹងទ្វានៅក្នុងទ្វាហ្មងណាសាយសពសារពាង្គកាយនៅនៅជាប់នឹងទ្វាហ្មងគឺយើងប៉ះអញ្ចឹងទៅវាដឹងហ្មងយល់អត់វាលំអៀងហ្មងដល់ពេលអារម្មណ៍គិតយល់នៅណែនេះខួរវានៅណែវាអត់ចូលទៅប៉ះទ្វានឹងបន្តិចសោះហ្មងណាអារម្មណ៍គិតយល់សាច់រឿងរត់នឹងទ្វាខួរយល់ទេអាងក្រមរត់តកាអារម្មណ៍តកាអារម្មណ៍យល់តកាអញ្ចឹងអារម្មណ៍យល់នឹងវាឆ្ងាយណាស់ទៅណាហើយឮពីអារម្មណ៍ដូចគ្នានោះអារម្មណ៍យល់និងអារម្មណ៍ពលត្រូវហើយឮអញ្ចឹងហើយឮដូចដូចថាវាពលដូចតែគ្នាអត់ទេឆ្ងាយណាស់អាមួយពលត្រូវគ្រាន់តែឮពលត្រូវអង្គខឹមលីងយល់ទេអាយនសង្ហានចុងយើងដឹងថាអូអានេះពលត្រូវហើយពលត្រូវហើយយកមកគិតហើយគិតមើលហើយទៅនិយាយដល់ម៉េចហើយទៅនិយាយម៉េចទប់អារម្មណ៍សិនមើលស្ដាប់ខ្ញុំនិយាយសិនណាទប់អារម្មណ៍ហ៎ហើយទៅនិយាយម៉េចយល់ទេមិនបានទេបើវាទប់អារម្មណ៍ទប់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 ស្ងាត់មែនតើណាអាហ្នឹងបានមួយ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 យើងនិយាយមួយមួយប៉ិនបើថាយើងធ្វើវាខឹងប៉ុណ្ណឹងហើយតឲ្យវាវាប្រហែល2គីឡូបានវាស្ងប់ចិត្តយល់ទេរៀងរៀងអាចនិយាយហេតុផលបានបើនិយាយហេតុផលបានហើយអត់មានអារម្មណ៍យល់ទៀតអារម្មណ៍ពលទៅអ្នកយល់ទេអត់យល់ទៀតអត់បានទេមិនដឹងទៅធ្វើមិនបានហ្មងអញឲ្យតែលឺតែអារម្មណ៍ពលត្រូវនឹងអញអស់សង្ឃឹមអាលីងពួកអញគិតអីអញយល់អញយល់អារម្មណ៍ពលត្រូវនឹងអារម្មណ៍យល់វាវាខុសគ្នាយ៉ាងណាទៅនោះអារម្មណ៍យល់វាអត់នៅនឹងទ្វាទេយល់ទេអត់មែននៅនឹងទ្វាពលត្រូវទេយល់ទេខួរសាច់ខួរដែលដែលចាក់ទៅឈឺហើយចាក់មកជុលមើលឈឺសាច់ខួរអើអានងទ្វាពលទៅណាហើយអារម្មណ៍យល់មិនមែននៅទ្វាពលត្រូវទេណាវានៅក្រមយល់ទេវានៅក្រមអារម្មណ៍យល់អត់មានណោះវារត់ពីកលាបៈមកយល់ទេពីវាពីវារត់កលាបៈមកអារម្មណ៍មកប៉ុណ្ណឹងអារម្មណ៍យល់ដល់ពេលអញ្ចឹងវាវាមកដល់មកដល់សាច់ខួរនឹងបែកជាពីរដាច់ដាច់ណាត់ហ្មងរត់មកជួអត់មានមកប៉ះអាទ្វាពលទៅបន្តិចយល់ទេស្អាតភ្លឹងណាស់ណាបានវាអត់អត់វែងមកវាអត់លំអៀងមកគួរអារម្មណ៍ពលត្រូវប៉ះពលពលត្រូវឲ្យស្គាល់ពលប៉ះប៉ះត្រូវហើយវាអត់ប៉ះហ្មងណាយល់ទេវាអត់មានប៉ះទ្វាហ្មងទោះបីវាប៉ះនឹងទ្វាក៏ដោយវាមកពលត្រូវតាមទ្វាទាំង5មកយល់ទេទ្វាទាំង5វាមិនពលត្រូវប៉ុន្តែពលត្រូវដល់អារម្មណ៍គិតយល់អញគិតអាលងស្រាលវាអត់លំអៀងហ្មងណាក្នុងអារម្មណ៍យល់របស់យើងគឺគឺវាអត់លំអៀងហ្មងទោះបីវាឈឺទោះបីវាក្តៅក្រហាយទោះបីវាបាត់លុយទោះបីវាស្អីក៏ដោយគឺនៅតែនិយាយហេតុផលបាននិយាយហេតុផលបានយល់ទេព្រោះនងជាអារម្មណ៍យល់យល់ទេអារម្មណ៍ពលត្រូវពលត្រូវដឹងដល់អារម្មណ៍យល់យល់ទេអារម្មណ៍យល់វិភាគតកាមិនស្រួលមិនស្រួលណាហើយមើលយល់ធัวយល់ធัวអីអ្នកយល់ធัวមួយមួយងាយហើយបានអារម្មណ៍យល់ហើយអារម្មណ៍យល់អ្នកមកពលត្រូវតាមទ្វាអូយអាលងស្រល់ក្នុងអារម្មណ៍អញអាលងស្រល់មានន័យថាវាអត់លំអៀងតិចសោះហ្មងណាទោះបីកូនឯងខ្លួនឯងអីអីសំបីតែខ្លួនឯងកុំថាកូនឯងខ្លួនឯងក៏អត់លំអៀងកើតដែរ ចង់លំអៀងអត់កើតចង់លំអៀងនឹកឃើញតែភ្លើនឹកតន់ឯងមើលនឹកឃើញខ្លួនឯងភ្លើខ្លួនឯងមានអញភ្លើហើយមើលមនុស្សតែពេលណាខឹងវាគិតអត់តន់ទេហើយយើងគិតតន់ណាអាពេលកំពុងខឹងនោះអាពងនិយាយប្រឡប់គេឥឡូវនិយាយដោះស្រាយរឿងដីអីចង់បានចង់ទិញចង់អីរបស់គេចង់មិនមិនមិនវាបានមកប្រយោជន៍មកខាងយើងប៉ុន្តែយើងនៅតែអត់ទៅមើលគ្រប់ខណៈអត់មានលំអៀងមួយខណៈយើងនៅតែគិតឃើញថាបើយើងធ្វើគឺលើគេអញ្ចេះយើងកំពុងតែប្រកែកគ្នាណាបើនិយាយមកអញ្ចឹងយើងយើងនឹកឃើញជន់បាននេះបើអញជន់បាននេះប៉ុន្តែអញនឹកឃើញវានិយាយនោះអញនឹកឃើញមើលអញជន់គេអញខូចប៉ុន្តែអញនឹកឃើញអញជន់គេបាននេះនេះយល់ទេហើយប្តីប្រពន្ធឯងមើលឆ្លោះគ្នាប្រកែកគ្នាជន់តែគ្នាអត់មានអារម្មណ៍ឧបមាឧបមាថាចុះបើអញបើអញណាត្រូវទេហើយចុះគេជន់អញ្ចឹងតើអញจะមិនវិញអត់មានទេ។